ជាក់ស្ដែងខ្ញុំក៏ជាវិជ្ជបណ្ឌិតមួយរូបហើយក៏ឆ្លងកាត់ជាអឺសិស្សដែលសិក្សាអំពីផ្នែកវិជ្ជបណ្ឌិតទូទៅជាមួយគ្រូបរទេសច្រើនដែរអញ្ចឹងសម្រាប់ការប្រើប្រាស់ភាសាអង់គ្លេសរបស់ខ្ញុំគឺយើងអាចទំនាក់ទំនងបាន គាត់ថាសមត្ថភាពគាត់គឺមានទាំងកញ្ចប់តែខាង supranational គេត្រូវការបាទហើយយើងគាត់ថាគាត់នឹងអាចចុះចំណោមជាមួយបេក្ខភាពផ្សេងៗបាន ទាំងកញ្ចប់លក្ខណៈបែបណាខ្លះដើម្បីឲ្យទស្សនិកជនបានកាន់តែយល់ច្បាស់ផងគេថាអូបញ្ជូនបេក្ខភាពប៉ុន្តែបេក្ខភាពនោះអត់ដឹងឃើញថាបញ្ជាក់មានអីខ្លះអញ្ចឹងចង់ឲ្យ AB បណ្ណាលោក AB បណ្ណាដែលជាអ្នកគ្រប់គ្រងបញ្ជាក់ម្ដងទៀតឲ្យទស្សនិកជនបានដឹងកាន់តែច្បាស់កុំឲ្យថាអូបញ្ជូនបេក្ខភាពទៅបេក្ខភាពនោះអត់ដឹងធ្វើអីអត់មានលក្ខណៈយ៉ាងម៉េច បាទ ចង់បានស្បែកសហើយមានសុវត្ថិភាពចាខ្ញុំណែនាំជាមួយនឹងលេធៀមវៃមាសប្រាក់ជាមួយនឹងស្ប៉ាស្បែកមាសបងប្អូនប្រើទាំងពីរមុខនេះចូលគ្នាជួយពន្លឺស្បែកយើងឲ្យសលឿនសបែបមានសុវត្ថិភាពមានសំណើមភ្លឺចេញពីខាងក្នុងតែម្ដងអ្នកដែលបានប្រើលេធៀមវៃមាសប្រាក់ហើយគឺស្បែកសម៉ត់រលោងសបែបមានសុខភាពល្អនិងជួយព្យាបាលស្បែកខូចខូចជាពិសេសគឺស្បែកដែលងាយរងប្រតិកម្ម សួរបងប្រុសអបអរសាទរផងដែលបានត្រៀមចេញដំណើរទៅឆានអន្តរជាតិសម្រាប់ Mr. Supra International ឆ្នាំ2025បងប្រុសជួយណែនាំឲ្យទស្សនិកជនបានស្គាល់ហើយទាំងឈ្មោះដូចជាបេក្ខភាពដែលយើងត្រូវតំណាងប្រទេសកម្ពុជាយើងផងដែរ ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាពុកម៉ែបងប្អូនក៏ដូចជាប្រជាជនកម្ពុជាទាំងអស់ខ្ញុំបាទឈ្មោះភៀបសៀងហ៊ុយគឺជា Mr. Supranational Cambodia នៅក្នុងឆ្នាំ2025 មានចំណាប់អារម្មណ៍មិនក្នុងការត្រៀមខ្លួនឡើងយន្តហោះដើម្បីចេញទៅឆាកអន្តរជាតិ បាទសម្រាប់ចំណាប់អារម្មណ៍មិនខុសពីរាល់ដងទេគឺមានអារម្មណ៍សប្បាយចិត្តក៏ដូចជារំភើបនៅក្នុងការដែលយើងមានឱកាសនៅក្នុងពេលមួយវេលាមួយនេះក្នុងការនាំយកប្រទេសកម្ពុជារបស់យើងទៅកាន់ឆាកអន្តរជាតិហើយនេះក៏ជាលើកទី2សម្រាប់ខ្ញុំដែរហើយក៏សង្ឃឹមថាខ្ញុំនឹងអាចនាំយកភាពជោគជ័យមួយសម្រាប់ប្រទេសកម្ពុជាយើងផងដែរ សម្រាប់កម្មវិធីប្រកួតនៅឆាកអន្តរជាតិនៅក្នុងប្រទេសណាដែរហើយដំណើរការចាប់ប្រកួតពីថ្ងៃណាទៅដល់ថ្ងៃណាដែរ សម្រាប់កម្មវិធីប្រកួត Mr. Supranational ដែលនៅឆាកអន្តរជាតិគឺនឹងធ្វើឡើងនៅថ្ងៃទី16ខែ6នេះរហូតដល់ថ្ងៃទី28គឺជាថ្ងៃផ្ដាច់ព្រាត់ហើយខ្ញុំអាចត្រឡប់មកវិញនៅក្នុងថ្ងៃទី30ខែ6អញ្ចឹងរយៈពេលប្រកួតអាចនិយាយបានថា2សប្តាហ៍ នៅក្នុងប្រទេស នៅក្នុងប្រទេសប៉ូឡូញហ្មង នៅទេពលតែម្ដងបាទដូចបេក្ខនារីរបស់យើងផងដែរដូចឈុំតារាផងដែរ បាទ សម្រាប់ការតាំងចិត្តដោយជំនឿជឿចិត្តជំនឿជឿជាក់តែប្រហែលភាគរយសម្រាប់ការប្រកួត សម្រាប់ខ្ញុំភាពជឿជាក់ខ្ញុំតែងតែឲ្យកម្លាំងចិត្តសម្រាប់ខ្លួនឯងគឺ100%សម្រាប់ខ្ញុំខ្លួនឯងផ្ទាល់តែយ៉ាងណាក៏ត្រូវការកម្លាំងចិត្តនិងការគ្រប់គ្រងពីពុកម៉ែបងប្អូនក៏ដូចជាប្រជាជនខ្មែរយើងដើម្បីបង្កើនភាពជឿជាក់ក៏ដូចជាទំនុកចិត្តសម្រាប់យើងបន្ថែមទៀត តាំងពីថ្ងៃបានក្លាយជាម្ចាស់ជ័យលាភីរហូតមកដល់ថ្ងៃចេញប្រកួតមានបានប្រខាត់វិជ្ជាការត្រៀមប្រកួតយ៉ាងម៉េចខ្លះត្រៀមប្រខាត់យ៉ាងម៉េចខ្លះទេ បាទសម្រាប់ខ្ញុំផ្ទាល់កម្មវិធីប្រកួតសម្រស់នីមួយៗអាចនិយាយបានថាយើងត្រូវការត្រៀមខ្លួនច្រើនសម្រាប់បេក្ខភាពផ្សេងៗតែសម្រាប់ខ្ញុំផ្ទាល់ខ្ញុំធ្លាប់មានបទពិសោធន៍ខ្លះៗនៅក្នុងការប្រកួតពីមុនមកស្រាប់ហើយក្នុងនោះដែរនៅក្នុងការតំណាងប្រទេសមិនខុសពីយើងជាអ្នកសិល្បៈឯងយើងត្រូវមានសមត្ថភាព talent ផ្សេងៗចំណេះដឹងទូទៅក៏ដូចជា background ក្នុងការសិក្សាអញ្ចឹងទាំងអស់ហ្នឹងគឺខ្ញុំមានស្រាប់មកពីដើមមកហើយគ្រាន់តែខ្ញុំព្យាយាមវឹកហាត់វាបន្ថែមបន្តិចបន្តួចតែប៉ុណ្ណោះអញ្ចឹងខ្ញុំគិតថាខ្ញុំអាចទៅបាន OK នៅក្នុងវិស័យបរិញ្ញាដូចជាវិស័យបរិយានៅកម្ពុជាទស្សនិកជនដូចជាអ្នកគ្រប់គ្រងមានការព្រួយបារម្ភនៅពេលម្ចាស់ជ័យលាភីតំណាងទៅប្រកួតនៅឆាកអន្តរជាតិជាពិសេសក្នុងការប្រើប្រាស់ភាសាអង់គ្លេសសម្រាប់អូនប្រុសវិញតើសម្រាប់ការប្រើប្រាស់ភាសាអង់គ្លេសក្នុងការបញ្ចេញសមត្ថភាពគឺយ៉ាងម៉េចដែរអាចតស៊ូបានទេឬក៏យ៉ាងណានៅមានកម្រិតឬយ៉ាងណាដែរ បាទនិយាយទៅសម្រាប់ការប្រើប្រាស់ភាសាអង់គ្លេសរបស់ខ្ញុំគឺកម្រិតបង្គួរខ្ញុំអត់ទាន់អាចនិយាយបានថាវា influence ដែលយើងអាចប្រើប្រាស់ជាផ្លូវការបានទេប៉ុន្តែជាក់ស្ដែងខ្ញុំក៏ជាវិជ្ជបណ្ឌិតមួយរូបហើយក៏ឆ្លងកាត់ជាសិស្សដែលសិក្សាអំពីផ្នែកវិជ្ជបណ្ឌិតទូទៅជាមួយគ្រូបរទេសច្រើនដែរអញ្ចឹងសម្រាប់ការប្រើប្រាស់ភាសាអង់គ្លេសរបស់ខ្ញុំគឺយើងអាចទំនាក់ទំនងបានប៉ុន្តែបើចំពោះថាវាត្រូវវេយ្យាករណ៍អីខ្ញុំអត់ហ៊ានសន្យាទេប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាក្នុងការតំណាងឲ្យប្រទេសជាតិរបស់យើងអ្វីដែលខ្ញុំគួរប្រកាន់ខ្ជាប់គឺភាសាជាតិរបស់យើងច្រើនជាងរហូតដល់ខ្ញុំតែងតែដាក់ផ្នត់គំនិតមួយថាបើខ្ញុំពិតជាមានឱកាសចូលទៅកាន់ top កំពូលណាមួយទោះបីជាភាសាអង់គ្លេសរបស់ខ្ញុំ influence ដែលអាចប្រើប្រាស់បានយ៉ាងណាក៏ដោយក៏ខ្ញុំអាចនឹងមានការប្រើប្រាស់ភាសាជាតិរបស់យើងបញ្ចូលទៅក្នុងនោះដែរពីព្រោះយើងចង់តំណាងប្រទេសជាតិរបស់យើងមិនថាជាតិសាសន៍មិនថាគ្រប់យ៉ាងដែលកម្ពុជាមានបូករួមនឹងភាសាជាតិរបស់យើងផងដែរដោយសារជាទូទៅខ្ញុំតែសង្កេតឃើញបណ្ដា fan page ក៏ដូចជាអ្នកគាំទ្រទាំងអស់យើងបារម្ភច្រើនទៅលើការប្រើប្រាស់ភាសារបស់អ្នកតំណាងប្រទេសខ្មែរយើងខ្ញុំក៏គិតដូចពួកគាត់ដែរនៅពេលដែលយើងប្រើប្រាស់បានល្អវាងាយស្រួលក្នុងការដែលយើងចុះសម្រងក៏ដូចជាធ្វើការជាមួយពួកគាត់ប៉ុន្តែយ៉ាងណាក៏ខ្ញុំនៅតែគិតថាភាសាជាតិរបស់យើងគឺសំខាន់ជាងបាទ ជាមួយគ្នានឹងផងដែរមិនអូនបាននិយាយបញ្ជាក់ថាគឺធ្លាប់បានរៀនផ្នែកវិជ្ជាបណ្ឌិតទូទៅជាការពិត បាទ ប្រហែលឆ្នាំហើយចាប់នៅឆ្នាំណា សម្រាប់ការសិក្សាថ្នាក់វិជ្ជាបណ្ឌិតទូទៅគឺខ្ញុំបានបន្តការសិក្សានៅក្នុងឆ្នាំ2012ហើយខ្ញុំបានបញ្ចប់នៅក្នុងឆ្នាំ2020ហើយសម្រាប់ការទទួលសញ្ញាបត្រដោយសារខាងសាលាខ្ញុំគឺគាត់អត់ធ្វើជារៀងរាល់ឆ្នាំទេយូរៗគាត់ធ្វើម្ដងអញ្ចឹង។ 3ឆ្នាំឬក៏សម្រាប់ខ្ញុំផ្ទាល់គឺ5ឆ្នាំមកបានទទួលគឺកំឡុងពេលខ្ញុំប្រកួត Mr. Supranational ក្នុងស្រុកតែម្ដងខ្ញុំទៅបានទទួលសញ្ញាបត្រការពីប្រហែលជា2 3ខែមុនហើយប៉ុន្តែសម្រាប់ការ graduate បញ្ចប់របស់ខ្ញុំតាំងពី2020 វាហាក់ដូចជាខុសជំនាញមែនតែនតែម្ដងរៀនវិជ្ជាបណ្ឌិតទូទៅជំនាញអ្នកមើលជំងឺទូទៅហើយទៅពេលស្រឡាញ់ក្នុងវិស័យបរិយាវិស័យសិល្បៈវាយ៉ាងម៉េចដែរអូនមើលទៅមិនក៏មូលហេតុនេះបានសម្រេចក្នុងការដាក់ពាក្យប្រកួតចូលរួម Mr. Supra Cambodia រហូតដល់សម្រេចក្លាយជាម្ចាស់ជ័យលាភីមួយរូបតំណាងប្រទេសកម្ពុជាផងដែរ។ បាទបងអរគុណសម្រាប់សំណួរមួយនេះពិតជាល្អមែនតើជាទូទៅយើងតែងតែគិតថាការតំណាងប្រទេសនីមួយៗមិនថាបរិះឯកឬក៏បបរកញ្ញាគឺយើងបង្ហាញតែពីភាពស្រស់ស្អាតរបស់យើងឬក៏ទេពកោសល្យសិល្បៈឯតែក្នុងនោះអ្វីដែលយើងបង្ហាញទៅគឺជាទូតសច្ចាន្តៈនៃជាតិសាសន៍មួយរបស់ប្រទេសជាតិយើងតែម្ដងអញ្ចឹងគឺយើងត្រូវមានទាំងរូបសម្រស់ទាំងសមត្ថភាពទាំងចំណេះដឹងទាំងការងារសង្គមទាំងសមត្ថភាពសិល្បៈផ្សេងៗដែលយើងគួរតែមានអញ្ចឹងហើយបានខ្ញុំត្រឡប់មកចូលរួមប្រកួតនៅក្នុងវិស័យប្រកួតនេះម្ដងទៀតដោយសារខ្ញុំគិតថាក្នុងការតំណាងប្រទេសគឺយើងត្រូវមានកត្តាជាច្រើនដែលយើងត្រូវរៀបចំខ្លួនដើម្បីទទួលបានភាពជោគជ័យនៅឆាកអន្តរជាតិដូច្នេះហើយសម្រាប់ការសិក្សាស្វែងយល់ពីកម្មវិធីនៅអន្តរជាតិដូចគ្នាបងខ្ញុំបាន scroll មើលបេក្ខភាពដែលគាត់ជាដៃគូប្រជែងរបស់យើងណាគឺគាត់ខ្លះគឺជាទាហានជើងទឹកអ្នកខ្លះទៅគាត់ជាគ្រូពេទ្យដូចយើងដែរទៅអ្នកខ្លះក៏ជាម្ចាស់ក្រុមហ៊ុនម្ចាស់អាជីវកម្មជាអ្នក business ជា influencer យើងទៅគឺពួកយើងមានភាពខុសប្លែកពីគ្នាហើយក៏យើងមានជំនាញច្រើននៅក្នុងនោះមុននឹងក្លាយទៅជាបុរសឯកដូចគ្នាបាទ មានការព្រួយបារម្ភភ័យខ្លាចទេមើលទៅ និយាយទៅបើសម្រាប់ខ្ញុំការព្រួយបារម្ភគឺមាននេះជាចំណុចមួយដែលយើងអត់ភ្លេចខ្លួនទេដើម្បីពង្រឹងខ្លួនឯងដើម្បីទៅប្រកួតប្រជែងជាមួយពួកគាត់ប៉ុន្តែខ្ញុំមាននិយាយថាគឺលំបាកសម្រាប់ខ្ញុំខ្លាំងដោយសារកម្មវិធី Supra National អ្នកទាំងអស់គ្នាអាចទៅ research មើលបានជាកម្មវិធីប្រកួតបុរសសឹងថាធំបំផុតរបស់ពិភពលោកដែលមានការចូលរួមច្រើនហើយនិយាយពីបេក្ខភាពវិញគឺចម្រាញ់សុទ្ធតែជើងខ្លាំងលេខ1មកប៉ះលេខ1ដូចគ្នាអញ្ចឹងវាសពាតសម្រាប់ខ្ញុំដែរដោយសារទាំងរូបរាងកាយខាងក្រៅទាំងចំណេះដឹងបទពិសោធន៍គឺពួកគាត់មានដូចយើងដូចគ្នាអញ្ចឹងអ្វីដែលយើងបារម្ភគឺមានប៉ុន្តែបើសួរថាខ្លាចឬក៏រុញរាគឺអត់ទេដោយសារយើងទៅជាភាពជាខ្លួនយើងអ្វីដែលសំខាន់យើងមានកម្លាំងជំរុញចិត្តពីបណ្ដាអ្នកគ្រប់គ្រងក៏ដូចជាពុកម៉ែបងប្អូនខ្មែរយើងទៅច្រើនដែរបាទ គិតយ៉ាងណាដែរនៅពេលដែលមានជើងខ្លាំងជាពិសេសនៅក្នុងតំបន់អាស៊ានរបស់យើងដូចជាប្រទេសម៉ាឡេស៊ីឥណ្ឌូនេស៊ីហើយជាពិសេសប្រទេសថៃក្បែរខាងយើងតែម្ដងគិតថាពួកគាត់ជាឧបសគ្គទេសម្រាប់យើង? សម្រាប់អាស៊ីយើងអត់សូវជាឧបសគ្គសម្រាប់ខ្ញុំហ្មងដោយសារទាំងសមត្ថភាពទាំងអីគឺខ្ញុំ scroll មើលទៅគឺគាត់អាចនឹងហាក់ប្រហែលយើងតែសម្រាប់ធម្មតាយើងដឹងស្រាប់ឲ្យបងខាងអឺរ៉ុបខាងអាយ៉ាប៉ែកឡាទីនណាគឺពួកគាត់យល់ដឹងពីការហាត់ប្រាណតាំងពីក្មេងមកតាំងពីពេញវ័យមកហ្មងសម្រាប់ខ្ញុំហ្វេនតែតែលើកឡើងដែរពីចំណុចខ្វះខាតហ្នឹងគឺរៀងឬក៏សាច់ដុំឬអីក៏ខ្ញុំអញ្ចឹងតែប៉ុន្តែខ្ញុំទើបតែយល់ដឹងពីការហាត់ហ្នឹងប្រហែលឆ្នាំចុងក្រោយនេះទេហើយបើការហាត់ដំបូងវិញនេះគឺជាការឲ្យ tip ទៅអ្នកនរគ្នាដែរមិនមែនចេះតែហាត់ទៅពីបានទេហាត់ខុសខូចសាច់ដុំអស់លេងហ្មងមានថាយើងប៉ះពាល់សាច់ដុំខុសវាកត្តាដែលជំរុញដល់ការហាត់ប្រាណហ្នឹងគឺវាសំខាន់នៅក្នុងប្រទេសជាតិរបស់យើងដែរតែឃើញឥឡូវយុវជនយើងចាប់ផ្ដើមកលេចមើលការហាត់ប្រាណយល់ដឹងពីការហាត់បានច្រើនបាទ។ អរគុណច្រើនលោកគ្រូពេទ្យលោកគ្រូពេទ្យមានអីផ្ដែផ្ដាំផ្ដល់អ្នកគ្រប់គ្រងដែលស្រឡាញ់បរិសុឯកក៏ដូចជាស្រឡាញ់លោកគ្រូពេទ្យផ្ដែគ្រប់គ្រងរហូតតាំងពីលោកគ្រូពេទ្យចូលប្រកួតដំបូងរហូតដល់ត្រៀមចេញប្រកួតទៅឆាកអន្តរជាតិផងដែរ? បាទជាចុងក្រោយគឺសូមសំណូមពរឲ្យពុកម៉ែបងប្អូនប្រជាជនប្រជាពលរដ្ឋខ្មែរទាំងអស់ចូលរួមគាំទ្រវិស័យប្រកួតសម្រស់នៅក្នុងស្រុករបស់យើងមិនថាខាងស្ថាប័នណាឬក៏ថែធមមួយណាទេហើយក៏សម្រាប់ខ្ញុំផ្ទាល់ក៏ដូចជាកញ្ញាឈុំច័ន្ទរាដែលកំពុងតែប្រកួតនៅប្រទេសប៉ូឡែនស្រាប់ត្រូវជាបេក្ខភាពជំនាន់ក្រោយទៀតសង្ឃឹមថាពុកម៉ែបងប្អូនទស្សនិកជនទាំងអស់គ្នានឹងយល់ដឹងអំពីការលើកស្ទួយវិស័យមួយនេះពីព្រោះវាពិតជាមានសក្តានុពលមែនទែននៅក្នុងការជំរុញឲ្យពិភពលោកបានស្គាល់ពីភាពរីកចម្រើនពីសក្តានុពលនៃប្រទេសជាតិរបស់យើងនិងការផ្សព្វផ្សាយគ្រប់យ៉ាងដែលកម្ពុជាមានទៅឆាកអន្តរជាតិវាមិនមែនជា platform សម្រាប់តែភាពស្រស់ស្អាតនោះទេប៉ុន្តែវាជាវេទិកាមួយដែលនាំឲ្យពិភពលោកស្គាល់ច្បាស់អ្វីទៅជាកម្ពុជាបាទ។ អរគុណច្រើនបងប្រុសជូនពរបងអូនជោគជ័យគ្រប់វគ្គសម្រាប់ការប្រកួតនៅឆាកអន្តរជាតិជំរាបសួរលោកអេប៊ីវណ្ណាអ្នកគ្រប់គ្រង Supra Cambodia ចង់សូមចំណាប់អារម្មណ៍តិចក្នុងការបញ្ជូនបេក្ខភាពបុរសយើងទៅហើយគឺសិង្ហុយយើងសម្រាប់ទៅកម្មវិធីនៅប្រទេសប៉ូឡូយ៉ាងម៉េចដែរ? សម្រាប់ខ្ញុំគឺមានអារម្មណ៍ថាសប្បាយរំភើបរីករាយមែនតើបងដោយសារតែឆ្នាំនេះយើងគាត់ថាយើងជោគជ័យហើយដែលយើងអាចបញ្ជូនបេក្ខភាពយើងទៅបានបាទហើយមុននឹងយើងបញ្ជូនទៅបានគឺយើងឆ្លងកាត់ឧបសគ្គច្រើនមែនតើហ្មងបាទ។ ចង់ដឹងតិចថាឧបសគ្គអ្វីខ្លះដែលថាទម្រាំដែលយើងអាចបញ្ជូនបេក្ខភាពបានទាំងបេក្ខជននារីរបស់យើងជំនារាក៏ដូចជាបេក្ខជនបុរសរបស់យើងសិង្ហុយផងដែរ? បាទឧបសគ្គដែលយើងជួបហ្នឹងគឺបញ្ហាឯកសារបងដោយសារតែឆ្នាំនេះការទៅប្រទេសប៉ូឡែនគឺត្រូវការច្រើនដំណាក់កាលមែនតើបងហើយសម្រាប់ការសុំវីសាគឺយើងឡើងទៅសុំមកដល់ប្រទេសជិតខាងយើងបាទអញ្ចឹងទម្រាំតែបានហ្នឹង។ ប្រើពេលចិត្តមួយខែបងគ្រាន់តែយើងរត់ឯកសារផ្សេងផ្សេងៗបាទ សម្រាប់ស៊ិនហ៊ុយផងដែរការទៅប្រឡងនៅប្រទេសពុនឡូយើងគិតយ៉ាងម៉េចដែរការប្រកួតប្រជែងរបស់គាត់អាចទៅស៊ូរួចទេឬក៏យ៉ាងណាដែរសម្រាប់យើងជាអ្នកដឹកនាំគាត់ ខ្ញុំគិតថាសៀងហុយគាត់អាចធ្វើបានបងហើយឆ្នាំនេះគឺខ្ញុំគិតថាសមត្ថភាពគាត់គឺមានតែកញ្ចប់តែខាងសម្រាប់ National គេត្រូវការបាទហើយយើងគិតថាគាត់នឹងអាចចុះចំណោមជាមួយបេក្ខភាពផ្សេងៗបាន ទាំងកញ្ចប់លក្ខណៈបែបណាខ្លះដើម្បីឲ្យទស្សនិកជនបានកាន់តែយល់ច្បាស់ផងគេថាអូបញ្ជូនបេក្ខភាពប៉ុន្តែបេក្ខភាពនោះអត់ដឹងឃើញថាបញ្ជាក់មានអីខ្លះអញ្ចឹងចង់ឲ្យ AB បណ្ណាលោក AB បណ្ណាដែលជាអ្នកគ្រប់គ្រងបញ្ជាក់ម្ដងទៀតឲ្យទស្សនិកជនបានដឹងកាន់តែច្បាស់កុំឲ្យថាអូបញ្ជូនបេក្ខភាពទៅបេក្ខភាពនោះអត់ដឹងធ្វើអីមានលក្ខណៈយ៉ាងម៉េច បាទគឺដោយសារតាទី1សៀងហ៊ុយគាត់មានគោលដៅរបស់គាត់បាទគាត់មានគេហៅថា advocacy ច្បាស់លាស់ភាសាការតំណតំណងផ្សេងផ្សេងៗគឺគាត់មានទាំងអស់បាទអញ្ចឹងយើងអត់មានចាំបាច់បារម្ភច្រើនដែលថាយើងត្រូវតែប្រហាត់បង្រៀនគាត់ច្រើនអីទេបងគឺយើងគាត់តែណែនាំគាត់ថាអូពេលតែគាត់ទៅដល់ Poland គាត់ត្រូវតែធ្វើអ្វីខ្លះបាទ បាទអរគុណច្រើនសម្រាប់លោកអ៊ីវណ្ណាតើមានពាក្យពេចន៍ផ្ដែផ្ដាំទៅដល់អ្នកស្រឡាញ់គាំទ្រសៀងហ៊ុយជាពិសេសស្រឡាញ់ដល់ Mr. Supranational Cambodia ឆ្នាំ2025ផងដែរ បាទជាចុងក្រោយគឺសូមឲ្យហ្វេនៗគឺបន្តការគ្រប់គ្រងមិនថា Miss ទាំង Miss ទាំង Mister របស់យើងឲ្យជាកម្លាំងចិត្តគាត់ព្រោះដោយសារតែការប្រកួតមួយនេះគឺទៅឆ្ងាយមែនតើបងគឺទៅដល់ Poland សម្រាប់បាទសម្រាប់ការបោះការ fly ទៅគឺរយៈពេលយូរមែនតើរហូតដល់30ជាងម៉ោងក៏មានដែរបងបាទ បាទអរគុណច្រើនអរគុណច្រើនលោកអ៊ីវណ្ណា SBC 369 website មានហ្គេមសប្បាយច្រើន បើមន់ជុលបៀបាការ៉ាត់បើ account ទទួលបាន5%ធានានៅសុវត្ថិភាពខ្ពស់100%។